សូមជូនរឿងមហាឫសីប្រុសខ្លាមាននិទានមួយដំណាលថាមានខ្លាទោលមួយទៅដេកលើរូងពស់លូនចេញមកចឹកខ្លានោះស្លាប់នៅមាត់រូងថ្ងៃនោះជួនជាមហាឫសីមួយអង្គនិមន្តគោចរទៅឃើញខ្លានោះស្លាប់ក៏មេត្តាប្រោសខ្លានោះឲ្យរស់ឡើងវិញខ្លារស់ដឹងខ្លួនហើយនិយាយថាអញកំពុងតែដេកលក់ជាសុខសប្បាយក្នុងព្រៃជាលំនៅរបស់អញម្ដេចឡើយក៏ព្រះស្ដែងហ៊ានមកធ្វើឲ្យអញភ្ញាក់ម្លេះហើយអញខំព្រះស្ដែងស៊ីពុំលែងឡើយមហាឫសីឆ្លើយថាព្រះស្ដែងដេកលើរនពស់ចឹកស្លាប់អញប្រោសព្រះស្ដែងឲ្យរស់ឡើងវិញគួរតែព្រះស្ដែងសងគុណអញម្ដេចឡើយក៏ព្រះស្ដែងគិតខំអញទៅវិញមហាឫសីនិងខ្លាប្រកែកជជែកគ្នាមិនអស់មិនហើយទើបនាំគ្នាទៅប្តឹងចចកថ្លែងប្រាប់តាមដំណើររឿងរៀងខ្លួនចចកចិញ្ចឹងគិតថាអញនៅក្នុងព្រៃសពថ្ងៃនេះពឹងពាក់អនុភាពខ្លាបើអញកាត់ក្តីនេះឲ្យខ្លាចាញ់សមអញនឹងពឹងពាក់ខ្លានៅនាព្រៃនេះពុំបានឡើយក៏កាត់ក្តីឲ្យខ្លាស៊ីមហាឫសីឯចចកកាត់ក្តីយ៉ាងនេះហៅថាឆន្ទាកតិមហាឫសីមិនសុខចិត្តប្រកែកគ្នាទៅវិញទៅមកហើយនាំខ្លាទៅប្តឹងគោថ្លែងប្រាប់តាមដំណើររៀងខ្លួនដូចមុនគោគិតថាបើអញកាត់ក្តីឲ្យខ្លាចាញ់សមខ្លានេះស្អប់អញវានឹងខំអញមិនខានឡើយទើបគោកាត់ក្តីឲ្យខ្លានោះស៊ីមហាឫសីគោកាត់ក្តីយ៉ាងនេះហៅថាភយាកតិមហាឫសីមិនសុខចិត្តនាំខ្លាទៅប្តឹងស្វាគិតថាកាលមុនមានបុរសម្នាក់ធ្លាក់ទៅក្នុងអណ្ដូងឪពុកអញជួយសង្គ្រោះយោងឡើងមកលើមាត់អណ្ដូងបានមានខ្លាមួយគិតមកស៊ីបុរសនោះឪពុកអញនាំបុរសនោះឲ្យឡើងទៅលើដើមឈើបានរួចពីភ័យបុរសនោះបែរជាចិត្តអាក្រក់សម្លាប់ឪពុកអញវិញស្វាគិតដូច្នេះហើយទើបកាត់សេចក្តីឲ្យខ្លាស៊ីមហាឫសីស្វាកាត់ក្តីយ៉ាងនេះហៅថាទោសាកតិមហាឫសីមិនសុខចិត្តនាំខ្លាប្តឹងថ្មាតគិតថាសពថ្ងៃនេះអញបានរំពាសំណល់អំពីខ្លាជាអាហារចំណីប្រក់ក្រដីមិនដែលដាច់ឡើយបើអញកាត់ក្តីនេះឲ្យខ្លាចាញ់មុខជាខ្លាខឹងនឹងអញម្ដេចឡើយអញនឹងបានស៊ីរំពាខ្លានេះទៀតថ្មាតគិតដូច្នេះហើយក៏កាត់ក្តីឲ្យខ្លាស៊ីមហាឫសីថ្មាតកាត់ក្តីយ៉ាងនេះហៅថាលោភាកតិមហាឫសីមិនសុខចិត្តនាំខ្លាទៅប្តឹងទេព្រៈគិតថាមនុស្សទាំងពួងដើរព្រៃអាស្រ័យដោយម្លប់ឈើផងទាំងឡាយចេះតែកាច់មែកហែកស្លឹកស្ទុះសម្បកឆ្លក់កាត់ដើមទេព្រៈគិតដូច្នេះហើយក៏កាត់ក្តីឲ្យខ្លាស៊ីមហាឫសីទេព្រៈកាត់ក្តីយ៉ាងនេះហៅថាមោហាកតិមិនទៀងត្រង់ឡើយមហាឫសីមិនសុខចិត្តនាំខ្លាទៅប្តឹងទន្សាយប្រាប់ថាខ្លានោះដេកនៅរនពោះវែកចេញមកចឹកស្លាប់អាត្មាសូត្រមន្តប្រោះពឹសពោះឲ្យខ្លារស់ឡើងវិញដោយគិតឃើញថាខ្លានេះនឹងតបគុណអាត្មាឥឡូវនេះម្ដេចខ្លាក៏ប្រាថ្នាស៊ីអាត្មាវិញតាមតែពិចារណាឲ្យអាត្មាចោះឯខ្លាប្តឹងថាខ្ញុំកំពុងតែដេកលក់ជាសុខសប្បាយក្នុងព្រៃស្រាប់តែព្រះស្ដែងឫសីនេះធ្វើឲ្យខ្ញុំភ្ញាក់ហេតុនេះត្រូវខ្ញុំសុំស៊ីព្រះស្ដែងឫសីនេះព្រះស្ដែងឫសីនេះពុំសុខចិត្តនាំខ្ញុំទៅប្តឹងចចកកាត់ក្តីឲ្យខ្ញុំស៊ីឫសីនេះមិនសុខចិត្តនាំខ្ញុំទៅប្តឹងគោកាត់ឲ្យខ្ញុំស៊ីឫសីនេះមិនសុខចិត្តនាំខ្ញុំទៅប្តឹងស្វាកាត់ឲ្យខ្ញុំស៊ីឫសីនេះមិនសុខចិត្តនាំខ្ញុំទៅប្តឹងថ្មាតកាត់ឲ្យខ្ញុំស៊ីឫសីនេះមិនសុខចិត្តនាំខ្ញុំទៅប្តឹងទេព្រៈកាត់ឲ្យខ្ញុំស៊ីឫសីនេះមិនសុខចិត្តនាំខ្ញុំទៅប្តឹងលោកតាមតែលោកពិចារណាឲ្យខ្ញុំចោះទន្សាយស្ដាប់ពាក្យមហាឫសីនិងពាក្យខ្លាហើយក៏ពិចារណាដោយប្រាជ្ញាឆ្លៀសវៃឆ្វែងយល់អាចសេចក្តីហើយប្រាប់ថាបើដូច្នោះចូលមហាឫសីនិងបងខ្លានាំគ្នាទៅទីដែលកើតហេតុនោះហើយឲ្យបងខ្លាដេកលក់ជាសុខដូចពីដើមចោះគឺឲ្យមហាឫសីជូនទៅដល់កន្លែងដែលខ្លាដេកនោះ
ឲ្យអញបានយល់ហើយនឹងពិចារណាដោយប្រការនោះទើបមហាឫសីនិងខ្លាបបួលគ្នាទៅនាំទាំងទន្សាយទៅផងលុះទៅដល់កន្លែងនោះហើយខ្លាក៏ប្រះដេកនៅទីដដែលនោះយូរបន្តិចពស់វែកចេញមកจากខ្លានោះស្លាប់នៅមាត់រន្ធនោះឯងកាលបើខ្លានោះស្លាប់ហើយទន្សាយប្រាប់មហាឫសីថាសូមលោកមើលខ្លានោះចុះហេតុតែឥតធម៌វង្វេងភ្លេចគុណគេឥឡូវពុំរំលងនឹងវិរិយកម្មឡើយតាំងពីពេលនេះទៅមុខលោកកុំធ្វើគុណនឹងខ្លាឲ្យសោះឯទន្សាយកាត់ក្តីយ៉ាងនេះហៅថាសុគតិកមនាងដំណើរល្អគឺសុចរិតយុត្តិធម៌